ូវ1គីឡូម៉ានហ្នឹងអូយ3000អូផ្អែមមែនហ្នឹងលោកមុនញ៉ាំទៅឡើងជូអូយមីក្អូតណាផ្អែមខ្លាំងណាស់នេះមីងលក់ដាច់ច្រើនគីឡូហើយមិនជឿទេលោកមុនទិញទៅញ៉ាំឡើងជូមីងធានារបស់មិនផ្អែមមីងមិនយកលុយពីក្មួយឯងសុបបីតាមរៀលក៏មិនយកផងមែនហ៎នេះបើមិនជឿគឺថាតានីថាផ្អែមត្មងមកផងមិញផងចូលចូលចូលអត់ផងមកផងធំថ្មីថ្មីចាអាស្អីស្អាតក្រោចយកទៅហើយប្រថេមិនតាន់ឲ្យលុយមិញផងណាហេគេមិញយត់ហានបើខ្ញុំញ៉ាំទៅជួមិញអត់យកលុយមិញសាព្រោះមកទៅដល់មិញចិត្តឲ្យខ្ញុំទៅដឹងហើយអូចេញមកកថាផ្អែមមិនត្រឹមតែផ្អែមសាច់ទេទាំងសបកក៏ផ្អែមដែររឿងអីថាជូរវាមិនត្រូវដូចជានឹងផងដូចជានឹងផងអត់ទៅបងសាអត់ស្អីទៅតាមណាណាលឿនបងអូស្អីធួងធួងហើយឆ្វេងឆ្វេងស្ដាំស្ដាំវងមូលដើរវងមូលប្រជុំទៅបន្តិចទៀតផឹក10គីឡូអូស្អីបណ្ដោយអូអរគុណច្រើនមកបាទ10គីឡូបាទ10 10អេសួរស្អីគេទឹកអាចក៏លីងហើយអើយសាប់លោទូសាប់ទៀតអាចអើយ